OK សួស្តីបងប្អូនអរគ្នាជួបខ្ញុំម្ដងទៀតហើយ CBX ថ្ងៃនេះខ្ញុំមានរថយន្ត BMW E92 ឬមួយក៏ 335i ដែលផលិតនៅក្នុងចន្លោះជំនាន់ទី5នៃតកូ3 series ឬមួយក៏ M3 ហើយរថយន្តមួយគ្រឿងនេះគឺជាប្រភេទ3 series ដែលប្រើប្រាស់នៅម៉ាស៊ីន inline 6ជាប្រភេទ N54 Twin Turbo។ អញ្ចឹងថ្ងៃនេះខ្ញុំនឹងនាំអ្នកទាំងអស់គ្នាមកដឹងពីរថយន្តមួយគ្រឿងនេះដែលគាត់បានបំពាក់គ្រឿងលេងនៅ Premier Performance ដែលមួយរយៈមុនគឺល្បីខ្លាំងមែនតើអញ្ចឹងតោះបងប្អូនទាំងអស់គ្នាចូលមកដើរមើលជាមួយខ្ញុំទាំងអស់គ្នាថារថយន្តមួយគ្រឿងនេះបានលេងគ្រឿងអីខ្លះគឺជាដំបូលកាបោនឬមួយយើងហៅថា hood កាបោនណាអ្នកទាំងអស់គ្នាហើយគាត់បានធ្វើការលេង style ជាប្រភេទស្គុតកាបោន forged បិទពីលើបន្ថែមណាដើម្បីឲ្យមានភាពស្រស់ស្អាតទៅលើការតាក់ទាញរបស់គាត់ចឹងណាទាំងអស់គ្នា headlight គឺគាត់បានផ្លាស់ប្ដូរទៅជាប្រភេទ RGB ដែលអាចសេរីតាមទូរស័ព្ទបានហើយចំពោះផ្នែក lip ខាងក្រោមគឺជាប្រភេទ lip ស្មើអ្នកនរគ្នាជាប្រភេទ mode លយទៅខាងមុខហើយចំពោះផ្នែក body kit ដែលយើងឃើញនេះគឺគាត់បានបំពាក់ទីតានាមហើយ body kit គឺមានឈ្មោះថា Rocket Bunny Style ហើយចំពោះយ៉ាន់គឺជាប្រភេទយ៉ាន់19អ៊ីងដែលធ្វើការ custom ដោយ Premier Performance ផងដែរហើយសបកកង់ដែលគាត់ជ្រើសរើសគឺ Verslet។ ចូលមកដល់ផ្នែកកញ្ចក់មើលក្រោយឬមួយយើងហៅថា side mirror គាត់ក៏បានផ្លាស់ប្ដូរទៅជាប្រភេទអានេះគឺជាកាបោនដែលជា style របស់ M3 ណាបងប្អូនចូលមកដល់ផ្នែកតួរថយន្តទាំងមូលនេះយើងបានឃើញថាបានមានការផ្លាស់ប្ដូរពណ៌ពីរថយន្តពណ៌ដើមនេះគឺជារថយន្តពណ៌សហើយគាត់បានផ្លាស់ប្ដូរទៅជាពណ៌ផ្ទៃមេឃហើយចំពោះផ្នែកចំហៀងខាងនេះគាត់បានធ្វើការ design Power Pop Girl ជាប្រភេទរបស់ Baby Cry ណាអ្នកនរគ្នាដែលមើលការពីក្មេងៗណាអ្នកនរគ្នាគឺស្រស់ស្អាតមែនតើដែលធ្វើការ design ចេញពី SPN Custom Shop ហើយនោះគឺឈ្មោះរបស់គាត់ណែវណែវស្រស់ស្អាតមែនតើអ្នកនរគ្នាចំពោះរូបរាងចំហៀងខាងក្រោយនេះវាវាធំណាស់អ្នកនរគ្នាដូចថ្ពាល់តុក្កតាមួយនេះចឹងអញ្ចឹងឥឡូវយើងនាំអ្នកនរគ្នាមកមើលផ្នែកខាងក្រោយនេះនេះយើងឃើញថាមានបំពាក់នៅ spoiler រាងស្រស់ស្អាតមែនតើចំពោះផ្នែកចង្គៀងក្រោយគាត់បានផ្លាស់ប្ដូរទៅជាប្រភេទចង្គៀង M M3 អ្នកនរគ្នាហើយមកដល់កន្លែងនេះកាងក៏គាត់បានបានបំពាក់ទៅជាកាង M ដែរហើយបានបំពាក់នៅស៊ីម៉ាំងជាប្រភេទ M Performance ចំនួន4គ្រាប់ស្រស់ស្អាតមែនតើ Rocket Bunny Style គឺមានជាប្រភេទអានេះចរិតន្ទាអ្នកនរគ្នាដើម្បីឲ្យបង្កើនភាពស្រស់ស្អាតមើលពីក្រោយមកធំមែនតើអ្នកនរគ្នាអរគុណអ្នកនរគ្នាសម្រាប់ការតាមដានវីដេអូនេះជាចុងក្រោយក៏ shout out ទៅកាន់ Premier Performance SVN Custom Shop និង New New CSR។ វីដេអូយើងមានតែប៉ុណ្ណេះទេជួបគ្នានៅវីដេអូក្រោយ bye bye អ្នកនរគ្នា bye bye។